ផនសុផារីប្រកាសមិនលើកលែងអ្នកប្រមាថអាយុជីវិតរបស់កូនស្រីអេលីឡៃអ្នកនាងផនសុផារីប្រកាសមិនលើកលែងទោសដល់អ្នកដែលយករូបថតកូនរបស់នាងគឺអេលីប្រើពាក្យប្រមាថអាយុជីវិតខ្មែងនិងចាត់វិធានការតាមផ្លូវច្បាប់មានការអន្តរាគមន៍ពីនយុកាធិការប្រជាឆាំងបដល្មើសបច្ចេកវិទ្យានៅព្រឹកថ្ងៃទី1មិថុនាលើផេករបស់ផនសុផារីបានបង្ហោះសារថាជេរខ្ញុំប្រមាថខ្ញុំខ្ញុំអាចលើកលែងឲ្យបាន តែកុំប្រមាថជីវិតកូនខ្ញុំកុំស្មានថាខ្ញុំអោយអ្នកឯងរស់បានសោកអោយសោះអរគុណបងបងដែលជួយអន្តរាគមន៍នយុកថាបានប្រឆាំងបាត់ល្មើសបច្ចេកវិទ្យាសុំបញ្ជាក់សុំដាវលើម្ចាស់ពេងអ្នកដែលនៅក្នុងរូបប្រូហ្វ ाइल ມັນពាក់ពាន់ឡើយការប្រកាសមិនលើកលែងទោសរបស់ទូឯកលខោនរូបនេះបន្តពីមានអ្នកបង្ហោះសារថាអេលីបានស្លាប់បាត់បង់ជីវិតហើយមិនត្រឹមតែអ្នកនាងជាម្ដាយផ្ទាល់ប៉ុណ្ណោះទេអ្នកដែលមានកំហុសក៏ដៅដូចបាយពុក ប៉ុន្តែសូមបីតែអ្នកលេងមੁੰដាយសង្គមក៏ឆេះកំហឹងជំនួសផងដែរដែលមានការប្រមាថអាយុជីវិតក្មេងបែបនេះទាំងក្មេងមិនតន់យល់សឹកដៃផងអខោននោះមានឈ្មោះថាស្រីណាក់ស្រីណាក់បានបង្ហោះរូបអេលីដាក់ពាក្យថាស្លាប់អោមដល់ខេបសិនថាអេលីបានស្លាប់ហើយបងប្អូនអាណិតណាស់ไอដอลតូចការបង្ហោះពលរដ្ឋមិនប៉ុនប្រមាថអាយុជីវិតនេះបានធ្វើឲ្យអ្នកលេងមੁੰដាយសង្គមចេះច្រើនផ្ទុះកំហឹងផងដែរ ຈາເວ່ນີ້ພອນສະພາລີប្រកាសມັນເລີກເລງໂຕຈມປູນະແດ່ບົງຮໍຮູບຖ້າກូនស្រីຂອງຄົນສຫຼັບໄດ້ເຈາະການປະໝາດອາຍຸຊີວິດຂອງຄ្មេងນີ້ກອດຖ້າເຈີກອດບ້ານປະໝາດກອດບ້ານກອດອາດເລີກເລງໂຕອອຍປົນតែບໍ່ຊັ້ນຈະປາປອຍដល់ກូនກອດຄືມັນອາດຮູ້ໃນສຸກ struggle ຫຼາຍຍັງຫນឹងຮ້ອງຈາມເມືល់ທັງອ້ຄົນຖ້າແນັກນັ້ນຄືຊິແນັກບົງຮໍປະໂລມິນີ້ອະຄຸນຈາລາມປະມຸດທຽງອ້ຄົນເຕັມຕ້ອງຫນຶ່ງປະໂລມິນີ້ດາຍກໍສ